ជម្រាបសួរថ្ងៃនេះណែបាទមិត្តភក្តិបាទអញ្ជើញមកបាទណែបាទណែបាទណែខ្ញុំអត់មានកន្លែងនាំមកញ៉ាំទេមានតែកន្លាផ្សោហ្នឹងឯងបាទឥឡូវកិនញ៉ាំបាញ់ហ້ອຍបាទញ៉ាំបាញ់ហ້ອຍបាទប្រពន្ធខ្ញុំក៏បាញ់ហ້ອຍដែរបាទមានតែកន្លែងហ្នឹងមួយទេបងប្អូនហើយអត់មានកន្លែងផ្សេងព្រោះខ្ញុំមិនស្គាល់តែបងនិយាយរួមតែកន្លែងផ្សេងវា fancy វាថ្លៃបាទខ្ញុំថាអញ្ចឹងដល់វាថ្លៃតែកន្លែងនេះវាគួរសមតម្លៃអញ្ចឹងណាបាទអញ្ចឹងបានខ្ញុំសំចៃដល់ភ្ញៀវដែរមិនមែនចេះតែនាំភ្ញៀវមកណែតរអា fancy កន្លែងគេកោទាំងរស់ទេបាទបាទកន្លែងនេះសមល្មមឆ្ងាញ់ហើយធូរថ្លៃទៀតដូចទាំងភ្ញៀវលោកចង់មកលេងយើងថ្ងៃក្រោយដឹងតើវាណែខ្មែរកោមក្រាំបើយកយើងទៅដល់កន្លែងធូរថ្លៃយល់ណាបានដល់អញ្ចឹងយើងរាប់អានគ្នាបានយូរបើតើយើងទៅរកអាកន្លែង fancy កន្លែង luxury នោះតើតែម្ដងនឹងទេលោកលែងមកទៀតហើយលែងចង់ជួបយើងមានហើយហើយមិនអូនឯងគួយទៅមិនអត់យ៉ាំទេចង់និយាយនៅនិយាយអីនិយាយសួរបងប្អូនទាំងអស់មកឆ្ងាញ់ជួបបាញ់ហើយជាមួយខ្ញុំនឹងបងស្រីចានីណែបងបាទបងប្អូនត្រាប់ឃើញនឹង YouTube សម្រាប់អានផងបងប្អូនទូទាំងបាទអីយ៉ាងទូទាំងឲ្យគ្រប់លោកចានឹងឲ្យទឹកត្រីនឹងឲ្យទឹកត្រីអឺអរគុណណាទឹកត្រីមើលទឹកត្រីមិនគេយកមើលទឹកត្រីគេអត់យកទឹកត្រីទេអានេះទឹកត្រីផ្អែមបើគេអត់ដាក់ស្អីស្អីក្នុងនឹងទេវាហូមវាខាប់ខូចគេធ្វើផ្អែមចោលអញ្ចឹងនិយាយមកបងឯងចាខ្ញុំចង់និយាយថាខ្ញុំនារីខ្មែរស្គាល់បងយូរហើយហើយក៏សូមរាប់អានបងប្អូនទូទាំងពិភពលោកចាមកស្រុកខ្មែរឃើញខ្ញុំសេហាយផងបាទអស់មកស្រុកខ្មែរឃើញខ្ញុំសេហាយមកកាប់បាត់ជួបឯងកាលបានជួបបងប្អូនឯងទៅថ្ងៃទៅដល់បងប្អូនឯងទៅបាត់ហើយនោះជាមើលមិនឃើញដែរបងពួកវត្តឲ្យជួបនេះអត់ស្គាល់ចាខ្ញុំមកជួបខ្ញុំនៅផ្សារអីអូអូននារីខ្មែរតើបាទបាទណែដូចខ្ញុំជារៀបចំការរាប់អានមិនចាំបាច់ទៅបងប្អូនជាដូនជាតាមិត្តភក្តិទេតែឲ្យតែឃើញយើងស្វាគមន៍ហៃហេឡូទៅបានណាបាទហើយខ្ញុំចង់និយាយចេះបងប្អូនរាប់អានមានប្រកាយជាងព្រោះណែបាទការរាប់អានភាសាហើយមិនចូលទឹកត្រីគេសាប្រៃយ៉ាងម៉េចអានចៃអូនណឹងកោឡាប់ហើយអត់គ្រប់ហើយអត់អូយដាក់ស្ករនេះប្រហែលយើងញ៉ាំពឹងឯងម៉ែអានទឹកអីអូនទឹកម្ទេសចាំមិនដាក់ម្ទេសក្របទៅហើយទៅនេះពោះគេឆាប់ខ្ញុំដាក់ហើយនោះម្ទេសញ៉ាំនេះឆ្ងាញ់ញ៉ាំរងចាំមីកតាំងថ្ងៃនេះខ្ញុំញ៉ាំមីកតាំងថ្ងៃនឹងណែណែ spring roll បាទណែឆៅបាទជារៀបចូលបងប្អូនក្រានជារៀបថានេះថតទៅជាអនុស្សាវរីយ៍ទេបងប្អូនមិនមែនថាមកលេងថតទៅបាទពួតទេថតទុកជាអនុស្សាវរីយ៍ព្រោះมันងាយទេបងប្អូនណាប៉ិនខ្ញុំចំណាំខ្ញុំទៅកាលីទៅ LA កឹកណែនាំខ្ញុំទៅសរៈតែកឹកបាន2យកបាទកឹកនាំខ្ញុំចូល restaurant ញ៉ាំបាយកឹកជូនខ្ញុំឡើងកប៉ាល់ហោះបាទតោះអញ្ចឹងឥឡូវយើងមកយើងប៉ាវកឹកវិញម្ដងបងប្អូនបាទប៉ាវកឹកដើម្បីភេបែកណែ full respect respectful បាទនិយាយទៅវាក្លៀនបាយបងប្អូនឲ្យឃើញប្រពន្ធឲ្យឃើញបងត្រីញ៉ាំវាក្លៀនហើយមកខ្ញុំវាអត់តាន់មកទៀតនោះបងប្អូនលេបទឹកមកឲ្យគួគួដែរបាទណាអរគុណច្រើនបងប្អូនជម្រាបលាសុខសប្បាយទាំងអស់គ្នាណាញ៉ាំទៅមកទៅទឹកត្រីប្រពន្ធណាឆ្ងាញ់តើបាញ់ហើយលើកនេះស្វិតអាមុនហុយហើយគេហុយអត់ឆ្ងាញ់ទេបានស្វិតបានឆ្ងាញ់
ថតថតកច្រែងល្អីអូថតរបស់តាំងកច្រែងល្អីបាទស្អាតបងប្អូនណាគេអាប់ grade វាបាទស្អាតមានឲ្យសំរុំសំលំងបាទមានខ្យល់ហើយល្អទៀតណាយើងដាក់ចង្ហល់ហើយខ្យល់ហើយមកទៀតទៅសំពីរបៀបមកហើយណែនឆៅខ្ញុំបាទហ្នឹងបាទអរគុណបាទណែស្ព្រីងរោលខ្ញុំមកទៅឆាបាញ់ខាញ់ខ្ញុំអូទីនេះណែមីកតាំងតាមីកតាំងអូនេះហ្នឹងហ៎មិនណែមីកតាំងឯមីកតាំងនឹងច្រឡំមកណោះច្រឡំឯបែក្មួយអាមីកតាំងមែនបាទ